សួស្តីពុកម៉ែបងប្អូនប្រិយមិត្តជាទីគោរពសូមស្វាគមន៍មកកាន់តម្រាឆ្នោតយួនរបស់ admin ថ្ងៃនេះ admin មានលេខតម្រុយល្អៗរបស់ឆ្នោតយួនសម្រាប់យកមកចែកជូនពុកម៉ែបងប្អូននៅថ្ងៃទី16ខែ12ឆ្នាំ2025នេះដូចនេះ admin មិនចង់ចាយពេលវេលារបស់ពុកម៉ែបងប្អូនយូរតោះយើងមកតាមដានលេខតម្រុយឆ្នោតរបស់យើងទាំងអស់គ្នាសម្រាប់លេខតម្រុយ2លេខមានលេខ75លេខ53និងចុងក្រោយលេខ32សម្រាប់លេខតម្រុយអូស2លេខមានលេខតម្រុយទី1អូស70និងលេខតម្រុយចុងក្រោយអូស50សម្រាប់លេខតម្រុយ3លេខមាន751គុណនិង334គុណសម្រាប់លេខតម្រុយថ្ងៃនេះ admin សូមជូនពរឲ្យពុកម៉ែបងប្អូននិងប្រិយមិត្តទាំងឡាយជួបតែសំណាងល្អទាំងអស់គ្នាហេងហេងមានលាភមានជ័យជាចុងក្រោយសូមកុំភ្លេចជួយចុច Subscribe និង Comment ហើយដាក់សញ្ញារូបកណ្ដឹងដើម្បីជាការផ្ដល់កម្លាំងចិត្តមកកាន់ admin ជាពិសេសងាយស្រួលតាមដានវីដេអូថ្មីៗនិងលេខតម្រុយល្អៗជាប្រចាំថ្ងៃជាមួយ admin សូមគោរពលាពុកម៉ែបងប្អូនពី admin តម្រាឆ្នោតយួនសូមសំណាងល្អទាំងអស់គ្នាសូមអរគុណ។